ជំរាបសួរបាទខ្ញុំបាទឈ្មោះសុកសិហាជាប្រធានផ្នែកគ្រប់គ្រងទីលាននៅកលាឋានព្រីមហើយនឹងការអភិវឌ្ឍស្មៅពីមុនយើងស្មៅយើងមិនសូវល្អឥឡូវរដូវកាលនេះបានស្មៅយើងបានល្អជាងរដូវកាលមុនច្រើនដោយសារមានការយល់ដឹងការថែទាំទីលានបានច្រើនដោយសារពីមុនយើងមានកង្វះខាតដោយសារក្លឹបហាត់ផងអត់នៅសូវមានពេលវេលាថែទាំទីលានតែពេលឥឡូវយើងមានពេលថែទាំគ្រប់គ្រាន់ដោយសារទីលានយើងអត់មានក្លឹបមកហាត់ទេធ្វើឲ្យស្មៅយើងបានស្អាតគ្រប់ 100% បាទពាក់ព័ន្ធដោយសារពីមុនយើងសម្ភារៈយើងប្រើប្រាស់ដូចជាប្រព័ន្ធបាញ់ទឹកយើងសោចនឹងដៃដោយសារការថ្នាក់ដឹកនាំបានមើលឃើញទៅចំណុចខ្វះខាតក៏គាត់បានអភិវឌ្ឍដូចដូចជាប្រព័ន្ធបាញ់ទឹកប្រព័ន្ធចម្រោះថ្មីហើយបាញ់ទឹកមិនមែនដូចបាញ់ទឹកដូចមុនទៀតទេបាញ់ទឹកចេញពីក្រោមដីមកទាំងអស់ហើយម៉ាស៊ីនកាត់ស្មៅយើងពីមុនយើងកាត់រួញដៃហើយដល់ពេលក្រោយមកមានឡានមួយទូចទៀតហើយដល់ពេលក្រោយមកបានដូរមកយកអត្រាក់បានទិញមានអត្រាក់មានអីមានម៉ាស៊ីនថប់ត្រេះបាច់ខ្សាច់មានម៉ាស៊ីនចោះម៉ាស៊ីនអីដោយសារថ្នាក់ដឹកនាំឃើញកង្វះខាតរបស់ក្លឹបក៏គាត់បានអភិវឌ្ឍឲ្យឈានទៅដល់ការអភិវឌ្ឍទៅមុខដល់ដូចក្លឹបលីកនៅអឺរ៉ុបដោយសារពាក់ព័ន្ធកន្លែងចំណុចហ្នឹងទី1មើលប្រព័ន្ធចម្រោះយើងធ្វើប្រព័ន្ធចម្រោះមិនមែនសម្រាប់ទៅមានដង្ហើមផ្លូវនេះទេចម្រោះហ្នឹងយើងធ្វើសម្រាប់ទៅយើងស្រោចទឹកមកគឺដើម្បីឲ្យទឹកហូរចេញទៅខាងហើយមួយទៀតប្រព័ន្ធបាញ់ទឹកយើងគឺយើងបាញ់ជាលក្ខណៈស៊ីស្ទឹមហ្នឹងយើងបាញ់ស្រោចស្រពីរយៈពេល10នាទីមកកន្លែងទៅកន្លែងគឺជោគហ្មងនឹងព្យាយាមយករបស់ហ្នឹងយកមកធ្វើការឲ្យបានទាន់ពេលវេលាហើយថែទាំកាត់ស្មៅដូចជាការ maintenance អីផ្សេងការជួសជុលអីមានការលឿនជាងមុនហើយក៏សូមថ្លែងអំណរអរគុណដល់ថ្នាក់ដឹកនាំដែលបានគិតគូរដល់ក្រុមការងារខាងផ្នែកថែទាំទីលានសូមអរគុណដល់ថ្នាក់ដឹកនាំទាំងអស់គ្នា